លេខ8 y ស្មើ nx ស្មើ x ការ៉េដក8 ln x អញ្ចឹងយើង derivative វាមកយើងឃើញថា derivative គេផលដកមែនទេស្មើផលដក derivative ដាក់យកតែម្ដងណា x ការ៉េនេះ print មកហើយដក8 ln x ទាំងអស់ហ្នឹងមិន print ហើយ derivative x ការ៉េនេះលើសេលទៅណាវាមិនស្មើនឹង 2x ថ្ងៃ8នេះគឺដកមកខាងនេះសិនមកអញ្ចឹងយើង derivative ទៅ ln x ទៅបានអញ្ចឹង derivative ln x ស្មើគេមិនស្មើ1លើ x មែនទេអញ្ចឹងស្មើ 2x ដក8កតាគេ1លើ1លើ x នេះ derivative ln x 1លើ x តើមកយើងគុណនេះគេគុណលេខ8ឡើងទៅលើមកដក8លើលើ x អាទុកចឹងក៏បានឬក៏យើងត្រូវវាបានតែមិនបាច់ទេទុកចឹងក៏បានបើតែបើសិនជានៅក្នុងការសិក្សាសញ្ញាគឺយើងត្រូវតែតម្រូវភាពបាញ់តែម្ដងព្រោះអីសិក្សាសញ្ញាគឺត្រូវការបោះគុណបោះចាយជាចម្បងអញ្ចឹងយក x នេះគុណមួយ 2x មកវាទៅជា 2x ការ៉េដក8ទៅដែរលើគេលើ x មកឃើញទេអត់ទេបានលោកគ្រូបានបើវាបែងទៅបាននិយាយអញ្ចឹងគឺយើងត្រូវការសិក្សាសញ្ញានេះអាចទាញលេខប៉ុន្មានអាចទាញលេខ2មក2កតា x ការ៉េដក4លើប៉ុន្មានលើ x បាទអញ្ចឹងការទាញជាផលគុណកតាការសេជាវិភាគការសេជាផលគុណគឺជារឿងដែលយើងគួរតែសេទៅព្រោះបើសិនជាយើងសិក្សាអនុគមគឺយើងត្រូវការសិក្សាសញ្ញា derivative ដើម្បីរកអនុគមកើតចុះរកអតិរកបៈអញ្ចឹងទៅទី9 y ស្មើ nx ស្មើដក 2x ln x បូក 2x អញ្ចឹងយើងឃើញថាបាទដំបូងគឺយើងអាចសេទាំងអស់ហ្នឹង print សិនទៅហើយចាំយើងវិភាគបាទវិភាគហ្មងនេះមានសញ្ញាបូកអញ្ចឹង derivative ផលបូកផលដកស្មើគេផលបូកផលដក derivative ស្មើ 2x ln x ទាំងអស់ហ្នឹងមិន print មកហើយបូកជាមួយនឹង 2x print មកនេះវាយើងមើលទៅអានេះដូចជាប់បញ្ញត្តិមែនណាបាទអញ្ចឹងមានសញ្ញាទេអត់ឃើញអញ្ចឹងសញ្ញាគុណហើយនេះអញ្ចឹងអុយគុណ v ណាអុយគុណ v អញ្ចឹង print មកស្មើអីគេគឺអុយ print v អុយ print អញ្ចឹងដក 2x print មក v អញ្ចឹងគឺអីគេ ln x បាទតមកយក ln x ហ្នឹងនេះគេ print វិញម្ដងមកអុយអុយអញ្ចឹងគឺដក 2x ណាហើយអាបូក 2x print នេះ derivative 2x គឺស្មើ2មែនទេមួយទៀតអាកន្លែងមិញអុយគុណ v អុយ print v ហើយ v print អុយចេះតែដោយសារគុណវាចំណេញចានេះបូកមកណាតមកគិតទៀតមកអ derivative ដក 2x print derivative x គឺស្មើលេខ1លុបចោលអញ្ចឹងកន្លែងនេះសល់ដក2ហើយ ln x ទុកទៅដែរហើយ derivative ln x មិនស្មើគេវាមិនស្មើ1លើ x ឃើញទេ1លើ x កន្លែងនេះដាក់វងចောက်សិនក៏បានណាព្រោះបានមកពីដក 2x print គឺស្មើដក2អានេះ1លើ x ហ្នឹងគឺបានមកពី ln x print ហើយកតាឲ្យដក 2x ចេះសិនមកបូក2យើងស៊ីសងទៀតមកនេះគុណនេះដក2 ln ln x អានេះសម្រួល x ចោលទៅតែញគេវាមិនចេញដក2មែនទេបាទនេះដាក់ចេះសិនណាបូកតាដក2សម្រួល x ចោលហើយអញ្ចឹងកន្លែងនេះសល់ដក2បូក2អញ្ចឹងដក2បូក2មិនគឺសម្រួលនេះអស់មែនទេអញ្ចឹងចុងក្រោយយើងបានដក2 ln ln x ជួយមើលផងណាតែលោកគ្រូ derivative ទៅវាមានការខុសកន្លែងណាអីជួយមើលផង10 y ស្មើ nx ស្មើ x ការ៉េ ln x ដក x ការ៉េលើ2អញ្ចឹងគូទាញរក y print បាទនេះមានសញ្ញាដកមែនទេអញ្ចឹង derivative វាមួយមួយមកហើយដាក់សញ្ញាដកទៅអញ្ចឹងគូយក x ការ៉េ ln x ហ្នឹងទៅអស់ហ្នឹងមិន print មកហើយដក x ការ៉េលើ2នេះបាទ print កាប់មកយើងមើលអានេះអីគេអុយអានេះ v មែនទេកន្លែងគឺគុណហើយអញ្ចឹង derivative អុយគុណ v អុយ print v អញ្ចឹង x ការ៉េទាំងអស់ print គុណអុយអដោយសារគុណអញ្ចឹងចំណេញអញ្ចឹងបូកមកអញ្ចឹងយក v print ម្ដងយក v អញ្ចឹង ln x នេះ ln x ហ្នឹង print មកអុយអញ្ចឹងគឺអីគេ x ការ៉េបាទអញ្ចឹងអុយគុណ v អញ្ចឹងហើយហើយអានេះយើងឃើញថាមានពីបាញ់2គឺជាអីគេបើយើងមើលទៅវាជាចំនួនពិតមែនទេអញ្ចឹងរូដល់ចំនួនពិតវាយកមកដាក់មុខមក1លើ2មែនទេកាលណាយើងចង់ទាញពីបាយមកមុខអញ្ចឹងយើងដាក់គេយកវា1ទៅហើយយើង derivative ត្រឹមតែ x ការ៉េទៅបានហើយអញ្ចឹង derivative ចំនួនទេគុណអនុគមស្មើចំនួនទេគុណនឹង derivative នៃអនុគមអញ្ចឹងយើង derivative តែ x ការ៉េទេ print ណាឥឡូវយើងមើលតទៀតមកតើ x ការ៉េ print មានស្មើ 2x មែនទេតម្លាក់លេខ2មកហើយ2ដក2 1អញ្ចឹង 2x បដទៅហើយ ln x ដាក់ចឹងទៅដែរមកអានេះដាក់វងចកសិនណាអានេះ derivative គេ derivative ln x មិនស្មើ1លើ x គុណជាមួយនឹងគេ x ការ៉េហើយ derivative នេះដាក់1លើ2ទៅដែរតែ derivative x ការ៉េនេះវាមិនស្មើគេវាមិនស្មើ 2x មែនទេOK ឥឡូវយើងមើលតទៀតមកនេះយើងទុកទៅដែរណា 2x ln x ទុកទៅដែរតែនេះយើងសម្រួលគេសម្រួល x នេះចោលនេះគេ x ការ៉េនេះ x ចែកវាមកចឹងសល់ត្រឹមតែ x ណានេះដកគេOK នេះយើងចែកទៅយក2ចែកនឹង2វាបាន1អញ្ចឹងកន្លែងហ្នឹង 2x លើ2សល់ត្រឹមអីគេសល់ត្រឹម x មែនទេអញ្ចឹង x នឹងដក x ហ្នឹងមិនវាអស់លេងមែនទេអញ្ចឹងចម្លើយរបស់យើងគឺ 2x ln ln x